ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដាអង្គការឃ្លាំមើលសិទ្ធិសត្រីភាពពិភពលោក Freedom House ការពិតខែពុទ្ធម្សិលមិញបានចេញផ្សាយរបាយការណ៍ស្ដីពីសិទ្ធិសត្រីភាពសម្រាប់ឆ្នាំ 2015 ចាររបាយការណ៍នេះបានសិក្សាទៅលើប្រទេសចំនួន 195 ក្នុងពិភពលោករួមទាំងប្រទេសកម្ពុជាផងដែរអង្គការនេះសិក្សាផ្ដោតលើផ្នែកសំខាន់ចំនួន 3 រួមមានសិទ្ធិសត្រីភាពនយោបាយនិងសិទ្ធិភាពផ្នែកបរិវត្តន៍ ដោយដាក់ចំណាត់ថ្នាក់ពីលេខ 1 រហូតដល់ 7 គឺមានន័យថាលេខ 1 ល្អបំផុតឬមានសិទ្ធិភាពពេញលេញ ចំណែកឯលេខ 7 គឺអាក្រក់បំផុតឬគ្មានសិទ្ធិភាពទាល់តែសោះ អង្គការនេះក៏បានដាក់ចំណាត់ថ្នាក់ឲ្យកម្ពុជាចំពោះផ្នែកសិទ្ធិសេរីភាពសិទ្ធិភាពនយោបាយនិងសិទ្ធិភាពផ្នែកបរិវត្តពីលំដាប់ថ្នាក់ពី 5 ដល់ 6មានន័យថាកម្ពុជាគឺជាប្រទេសគ្មានសិទ្ធិភាព ដែលឡែកនៅប្រទេសជិតខាងកម្ពុជាវិញគឺប្រទេសថៃសិទ្ធិភាពផ្នែកនយោបាយនិងបរិវត្តបានធ្លាក់ចុះយ៉ាងខ្លាំងដោយសារតែរដ្ឋប្រហារយោធាទម្លាក់រដ្ឋាភិបាលជាប់ឆ្នោត របាយការណ៍បញ្ជាក់ថារបបប្រកាសបានប្រើប្រាស់មធ្យោបាយគៀបសង្កត់ទៅលើបរិវត្តនិងការវាយប្រហារផ្នែកភេរវកម្មបណ្ដាលសិទ្ធិភាពបន្តធ្លាក់ចុះជាលំដាប់